ថ្ងៃហ្នឹងខ្ញុំមកប្រាប់តិចនិចគ្នាយើងពីរបៀបញ៉ែ type ដើម្បីឲ្យ type ហ្នឹងលងស្នេហ៍យើងអីចឹងណា Nice. Type របស់ខ្ញុំគឺនៅ S4 ហើយគាត់ជាដៃ Gusion អីចឹងណាចង់ដឹងថាតើ Gusion មកគាត់ដើរ role អីគេខ្លះហើយខ្ញុំក៏បានចុចមើលអញ្ចឹងណាគឺថាគាត់ប៉កែខ្លាំងមែនតើគឺយើងឲ្យគឺថាគាត់យក Gusion ដើរបានគ្រប់ role ហ្មង Jungle Roam EXP គាត់ដើរបានទាំងអស់បន្ទាប់ពីយើងដឹងផ្ទៃក្នុងបានគាត់មួយចំនួនហើយយើងក៏បាន chat ទៅថា wow S4 my type មើលតែគាត់ដូចជាមិនពេញចិត្តជាមួយនឹងខ្ញុំសោះគាត់បានចាប់ផ្ទះកំភ្លៀងខ្ញុំអីចឹងណាតែខ្ញុំដូចជាមិនអស់សង្ឃឹមទេគឺថាខ្ញុំនៅតែបន្តទៀតអីចឹងណាហើយខ្ញុំក៏បានលេង emoji ម្ដងគឺថាគាត់ផ្ទះកំភ្លៀងខ្ញុំខ្ញុំចាប់ដើមបាញ់បេះដូងទៅគាត់វិញអីចឹងណាហើយគ្នាយើងគិតដូចខ្ញុំអត់មើលតែអារម្មណ៍របស់គាត់ល្អជាងមុនអីចឹងណាគាត់ចាប់ដើម react ហាហាឲ្យខ្ញុំដល់ពេលពីខ្ញុំនេះគឺថាមិនចាំយូរដែរគឺថាដាក់បេះដូងឲ្យវិញនេះគឺថាតិចតិចរបស់ខ្ញុំរៀងលយអីចឹងណាគឺថាញ៉ែក្រាស់បានទេតានេះ Oh my God! Wow! Loading មក single ទៀតហើយសំខាន់ហ្នឹងគឺថាលេងសតតែមីនីតូអីចឹងណាmy type ទៀតនេះអើយអៀនណា Gusion ហ្នឹងគាត់ទៅមស៊ីធ្វើថលបានអីចឹងណាក្នុងនាមដើម្បីបង្ហាញថាអូយើងពិតជាមានចិត្តស្មោះតាមដានគាត់រាល់គ្រប់សកម្មភាពហ្នឹងយើងក៏បាន chat ទៅថាអញ្ចេះ Wow GAM ម៉េហើយកន្លែងនេះចេតនាខ្ញុំចង់លួចស៊ីថថលគាត់អីចឹងណាចង់ដឹង reaction របស់គាត់ដល់ពេលហើយខ្ញុំក៏ស៊ីបានមែនដូចចិត្តទៀតអាសំខាន់ហ្នឹងគឺថាស៊ីពេគាត់បានទៀតដល់ពេលហើយខ្ញុំធ្វើជាខ្លែងបន្លំ chat ទៅគាត់ថាអញ្ចេះអូយច្រឡំទេ baby ហើយទៅ baby Gusion របស់ខ្ញុំហ្នឹងក៏គាត់ chat មកថាឲ្យទៅ take lord ទៅដល់ពេលខ្ញុំខ្ញុំនេះគឺថាមិនចាំយូរទេរត់ញាប់ឆ្មេទៅរក lord អីអញ្ចឹងណាហើយខ្ញុំក៏បានទៅដល់ lord ហើយក៏ធ្វើការវាយ lord អញ្ចឹងទៅហើយគ្នាយើងមើលដល់ទង្វើ Gusion ហើយគាត់លេងស្អីហ្នឹងគាត់ហៅខ្ញុំមកស៊ី lord តែគ្នាយើងមើលទង្វើគាត់ក៏ដើរទៅមានយ៉ាងរំភើយតែមិនអីទេធ្វើម៉េចទេបើយូរឯងកើតជា type របស់ខ្ញុំហើយហ្នឹងហើយសំខាន់ហ្នឹងគឺថាកន្លែងនេះខ្ញុំងាប់អីអញ្ចឹងណាគាត់ sorry ខ្ញុំទៀតព្រោះមានតែខ្ញុំងាប់អីអញ្ចឹងណាអូយរំភើបនេះ។